ធ្វើយ៉ាងម៉េចទៅកំផ្លោកបែបនេះទៅជាបែបនេះពួកយើងកំពុងនៅក្នុងភូមិព្រែកតាល់តំបន់បឹងទន្លេសាបហើយថ្ងៃនេះយើងនឹងទៅមើលបងបងសហគមន៍ស្ត្រីតម្បាញគាត់តបាញកំផ្លោកចេញជាសម្ភារៈប្រើប្រាស់មួយចំនួនស្អាតស្អាតខ្លាំងមែនតែនឈប់ឈប់ចង់ខ្សឹបប្រាប់មួយបើអ្នកនរអគ្នាមើលវីដេអូនឹងឲ្យដល់ចប់មានឱកាសជួយសហគមន៍ហើយឈ្នះទឹកប្រាក់400ដុល្លារទៀតរឥឡូវយើងទៅកាត់កំផ្លោកសិនអានេះល្មមអានេះហ្នឹងហើយចឹងអានេះល្មមអានេះខ្ចីចាស់ហើយយកអាល្មមចាស់ជ្រុលក៏យកអត់បានទៀតអូចាមើលគ្មានដឹងទេចេះតែអអហ្នឹងឯងមកដល់មកម្ដងបានមកមកតែគឺមក6អីត្រូវធ្វើបន្តវិទ្យាអូមក2ម្ដងអីបានទៅវិញអូដល់បានមកស្មាច់តែមកហ្នឹងមិនចាប់តែម្នាក់ឯងអូកាត់ម្ដងមកស្មាច់ហ្នឹងហ្មងមកស្មាច់បានហ្នឹងមកទូកហ្នឹងមកទូកអូដល់ពេលខ្ញុំសួរទៅឆោតតិចអស់ក៏ផ្លាប់ទៅប្រវត្តិអស់ទេទីវាអស់ទៅវាដងមកវិញលហូនសួរហ្នឹងគឺឆោតមែនព្រោះអត់ដឹងថាកប្លោកតាមពិតវាជាពពួក invasive plant ណាដែលថាជារុក្ខជាតិឆ្លៀនពៀនចឹងណាមែនមានដើមកំណើតនៅស្រុកខ្មែរដើមកំណើតវាគឺនៅអាមេរិកខាងត្បូងហើយបើសិនជាទុកឲ្យវាដោះវិញគឺថាដោះពីវាពីកាចឹងបងបងប្រាប់ថាខែវស្សាវិញគឺថាវាដោះពេញផ្លូវទឹកពេញនឹងក្មេងស្ទះចរាចរបើកទូកទៅហៀនអត់កើតទេមកអាទិត្យនេះវាផ្លែងភ្នែកដោះមកវិញអញ្ចឹងមែនបងត្រូវទឹកភ្លៀងខ្លាំងវាក៏លោះខ្លាំងដែរដោះវាវិញធំចេះឯងធំទៅវាផ្លែជាពើកអូវាហាប់អញ្ចឹងទៅមុននឹងបានត្បាញគឺត្រូវយកកំផ្លោកហ្នឹងទៅហាលវាឲ្យស្ងួតសិនហាលតែ3ថ្ងៃឯលើហ្នឹងហើយវានឹងសាយកមកចងជាដុំចេះចា៎ព្រោះឲ្យបោះទៅព្រឹកបោះងាករោចូលព្រឹកបោះងាកអាចចូលរហូតដល់15ថ្ងៃស្ងួតដល់ល្អហើយបានបោកទឹកយកទៅឆ្ពង់បានយកធ្វើបានអញ្ចឹងធ្វើកើតទេចា៎ចឹងហើយអញ្ចឹងខែប្រាំងសបោថ្ងៃតែអត់សបោកំផ្លោកអត់សបោកំផ្លោកខែភ្លៀងសបោកំផ្លោកតែមិនសបោថ្ងៃឥឡូវហ្នឹងបងត្រូវប្រាប់ខ្ញុំផងថាយើងគួរធ្វើយ៉ាងម៉េចពូវត្ត6 6យក3យក3មកត្រៀបវាចេញទៅ6ចេះធ្វើត្បាញកំផ្លោកហ្នឹងយូរនៅចេះយូរហើយតាំងពីម៉ាក់ខ្ញុំនៅគាត់កាលហ្នឹងគាត់ធ្វើការអ៊ូស្មូតធ្វើការអ៊ូស្មូតទៅអីខ្ញុំឃើញគាត់រែងតែខ្ញុំមើលគាត់ចាមើលគាត់ទៅខ្ញុំក៏ចាប់ផ្ដើមធ្វើឲ្យលក់អនឡាញចាតែទៅអុកហ្វាមហ្នឹងមកចំពេលដែរអុយបាច់នឹងអុកហ្វាមមកប្រជុំទៅចំពេលគេរើសគេរើសទៅថាគេសួរថាអ្នកណាចេះធ្វើកំផ្លោកខ្លះខ្ញុំប្រាប់ថាខ្ញុំចេះអង្គការ Oxfam នៅកម្ពុជាក្រោមគម្រោង EU Catfish Faster Lot ទី1ជាមួយនឹងដៃគូអនុវត្តអង្គការ SFAC បានជួយគាំទ្រឲ្យមានការបង្កើតឡើងនៅមជ្ឈមណ្ឌលអាជីវកម្មបៃតងរបស់ឃុំដែលរួមមានទាំងអេកូទេសចរសិប្បកម្មកែច្នៃផលិតផលពីសាច់ត្រីហើយនិងសិប្បកម្មកែច្នៃកំផ្លោកផងដែរឲ្យលុយឲ្យថវិកាទិញផ្ទះនេះដើម្បីឲ្យឲ្យក្រុមស្ត្រីកែច្នៃកំផ្លោកធ្វើជាវត្ថុអនុស្សាវរីយ៍លក់ដូចជាកំផ្លោកប្រហុកទឹកត្រីប្អូម៉ាំក្រៅពីនេសាទនិងទេសចរតំបានកំផ្លោកនេះបានបង្កើតជាការងារបន្ថែមទៀតឲ្យស្ត្រីគាត់អាចរកជាប្រាក់ចំណូលបន្ថែមមកផ្គត់ផ្គង់គ្រួសារគាត់គងកូនចៅទៅរៀនទៅសូត្រអីវាមិនពិបាកមុនចាំតែប្តីគាត់ទៅរោតែឥឡូវនេះយើងស្រីអាចធ្វើបានទៅវាបានជួយសម្រាលបន្តិចតែជួបអី
ផលលំបាកដែលតយើងអត់ទាន់មានអីទីផ្សារបើមានទីផ្សាររបស់មួយធំអញ្ចឹងទៅពួកខ្ញុំវាធ្វើបានច្រើនដោយថាចងក្រងក្រុមយូរយូរទៅដល់ពេលអញ្ចឹងគ្នាអត់មានទឹកចិត្តទេបើមានរបស់ធ្វើច្រើនគ្នាមានទឹកចិត្តហ្នឹងមកដឹងតែមានរបស់ធ្វើហើយតែអត់ហ៎យើងឃើញថាពួកគាត់តបាយនឹងគឺស្អាតខ្ញុំទៅមើលឃើញអីបានផ្ទាល់ខ្ញុំឃើញស្អាតពេញចិត្តខ្ញុំទិញមកវិញលើមកកណោប៉ុន្តែឃើញពួកគាត់នៅមានការលំបាកច្រើនតាក់តងរឿងការធ្វើទីផ្សារការលក់របស់គាត់ចឹងណាគាត់អត់ទាន់មានម៉ូយអត់ទាន់មានគេស្គាល់ច្រើនទេអញ្ចឹងមាន challenge មួយចង់ឲ្យអ្នកនរគ្នាចូលរួមគឺមិនត្រឹមតែអាចជួយសហគមន៍បានទេប៉ុន្តែថែមទាំងឈ្នះទឹកប្រាក់400ដុល្លារទៀតអញ្ចឹងអ្នកនរគ្នាមានជាគំនិតយោបល់អីទេថាតើធ្វើយ៉ាងម៉េចទៅផលិតផលកំ plau នេះមានទីផ្សារកាន់តែទលំទលាជាងមុនសូមខមមិនពាក្យថាតាមទន្លេពួកយើងនឹងផ្ញើជាដំណោះភ្ជាប់ព័ត៌មានបន្ថែមឲ្យ